បាទថ្ងៃនេះតម្លៃល្អសម្រាប់ឱកាសបុណ្យចូលឆ្នាំចិនតម្លៃល្អមែនទែនសម្រាប់ពុកម៉ែបងប្អូនដែលចង់បានប្រភេទ XS Max 64G បាទថ្ងៃនេះពិតជាតម្លៃពិសេសមែនទែនបាទបងប្អូនក៏អាចចាក់សួរបាទរកនៅផលិតផលនេះដែរគឺប្រភេទបាទអាមេរិកបាទធានាជូនបងប្អូនរយៈពេល1ខែមានឆ្នាំមានកាមមាន skin មានស្រោមតែជាង400ដុល្លារទេបាទ 64G នៅថ្មីថ្មីតែម្ដងបាទនេះគឺពណ៌អសបងប្អូនអើយបាទកញ្ចក់សបកតួនៅស្អាតមែនទែនជាមួយនឹងតម្លៃនឹងមានការបញ្ចុះតម្លៃបន្ថែមបងប្អូនត្រូវការបាទតែជាង400ដុល្លារបាទម៉ាស៊ីននេះសបកតួស្អាតកញ្ចក់ការ៉េត A បាទម៉ាស៊ីនសបកនៅស្អាតតែម្ដងអញ្ចឹងបងប្អូនដែលចង់បានប្រភេទបាទ iPhone XS Max បាទ64បាទតម្លៃតែ450ដល់470ទេបងប្អូនណាបញ្ជាក់ជូនពណ៌ខ្មៅនិងពណ៌បាទស450 470មានការថែមជូនគ្រឿងម៉ាស៊ីនបាទតម្លៃពិសេសមែនទែនសម្រាប់ពុកម៉ែបងប្អូនដែលចង់បានបាទអាចសាកសួរបានបាទនេះគ្រូបងប្អូនអើយបាទមើលគ្រូមកគ្រឿងនេះបាទស្អាតមែនទែនបាទតម្លៃពិតជាពិសេសបាទម៉ាស៊ីននេះគឺចុងឆ្នាំ2018បាទដែលមានបាទ RAM បាទដល់តែ 4G និង 64G សម្រាប់ពណ៌មាសតែ470 490ម៉ាស៊ីនស្អាតដុំស៊ីន skin សរមម៉ាស៊ីនមានការធានាជូនពុកម៉ែបងប្អូនរយៈពេល1ខែតាមជូនតម្លៃពិសេសជាពិសេសមានបាទប្រម៉ូសិនឱកាសបាទពិសេសជូនគឺកាដូអនុស្សាវរីយ៍បន្ថែមនិងមានតម្លៃពិសេសសម្រាប់ពុកម៉ែបងប្អូនដែលចង់បានប្រភេទនេះហើយម៉ាស៊ីននេះមានការធានាមួយខែហើយតម្លៃល្អមែនទែនបាទអញ្ជើញមកមើល AX Max នេះបាទ XS Max នេះ 64G បាទ64ពណ៌សខ្មៅ4547មានគ្រឿងម៉ាស៊ីនបាទនេះបែកថាច់បាទបែកខ្នងបាទតម្លៃពិសេសបាទសម្រាប់បងប្អូនដែលចង់បានប្រភេទអេក្រង់ថ្មីបាទនឹងប្រភេទ Outscan ក៏តម្លៃបាទត្រឹមតែ300ក្រាស400ដុល្លារដែរបាទអាចចាក់សួរបានបាទម៉ាស៊ីននេះ450 470បាទពិតជាតម្លៃពិសេសមែនហើយមានឆ្នាំងមានកាសមានស្រោមមាន skin ជូនពុកម៉ែបងប្អូនមួយម៉ាស៊ីនតែម្ដងហើយធានាមួយខែជូនមកអើយបាទស្អាតមែនទែនហើយតម្លៃបងប្អូនបាទតម្លៃតែជាង400ដុល្លារទេបងបាទ400ជាងដុល្លារទេអាចជួយមើលបាន450 470បាទនឹងមានគ្រឿងស្អាតមាន skin មានស្រោមបាទតែ400បាទ400ជាងដុល្លារ450 470បងប្អូនអើយស្អាតតែមែនទែនបាទពណ៌ខ្មៅនេះហើយតម្លៃល្អពិសេសបាទសម្រាប់ពុកម៉ែបងប្អូនដែលចង់បានបាទតម្លៃល្អមែនទែនហើយមានថែមជូនមួយសែតបងប្អូនណាបាទហើយមើលពណ៌ខ្មៅនេះបងអើយបាទបងមើលគូតស្អាតមើលសបកមើលតួគេបាទស្អាតមែនទែនជាមួយនឹងការធានាមួយខែហើយមាន skin មានស្រោមមួយសែតជូនហើយបងប្អូនកុំភ្លេចសាកសួរជាមួយនឹងហាងបងប្អូនដែលមានការបញ្ចុះតម្លៃបន្ថែមហើយផ្ដល់ជូនឱកាសល្អពិសេសជូនបងប្អូនទាំងអស់គ្នាហើយជាពិសេសគឺមានការថែមជូនមួយសេតបាទមានឆ្នាំងបាទមានកាសបាទមានស្រោមបាទមាន skin ហើយជាពិសេសគឺផ្ដល់ជូននៅតម្លៃល្អបាទសម្រាប់ប្រភេទ XS Max នេះបាទអញ្ចឹងអ្នកដែលចង់បានបាទប្រភេទ XS Max នេះអាចសាកសួរបានហើយយើងមានការសេរីតម្លៃបន្ថែមម៉ាស៊ីននេះបងប្អូនចង់បានម៉ាស៊ីននេះពិតប្រាកដមែនគឺយើងលក់ special ជូនហើយតម្លៃក៏ល្អជូនដែរបាទ XS Max បាទ64បាទតម្លៃល្អពិសេសជូនបាទពណ៌ខ្មៅពណ៌សបាទ450 470និងពណ៌គោ470និង490សម្រាប់មានគ្រឿងម៉ាស៊ីនអញ្ចឹងបងប្អូនដែលចង់បានប្រភេទ XS Max នេះបាទអញ្ជើញរួចរាល់ទៅហើយមានតែម្លូនេះទេបាទចិត្តអស់ហើយហើយតម្លៃក៏មិនមានច្រើនដែរហើយក៏ទុកសម្រាប់ពុកម៉ែបងប្អូនដែលចង់បានត្រូវការយកទៅលក់បន្តសម្រាប់ចាប់ពី3គ្រឿង5គ្រឿងក៏អាចសាកសួរបានហើយម៉ាស៊ីននេះបើបងប្អូនចង់បានប្រភេទកសៃសក់បញ្ចក់ឬក៏កោថាច់បាទយើងបញ្ចុះជូនបន្ថែមហើយតម្លៃនេះបងប្អូនក៏អាចអញ្ជើញមើលបានបាទតួនឹងសម្បករបស់វាគឺនៅថ្មីថ្មីទាំងអេក្រង់ទាំងម៉ាស៊ីននិងកាមេរ៉ាវានៅស្អាតមែនទែនហើយម៉ាស៊ីននេះបើសិនជាបងប្អូនចង់បានក៏អាចសាកសួរបានជាមួយនឹងហាងម៉ាញេទិកដែលមានតម្លៃតែ400ជាងដុល្លារទេបាទ450 470មានគ្រឿងមួយសេតបាទនឹង490ដុល្លារមានថែមជូនគ្រឿងមួយសេតមានឆ្នាំងមានកាសមានស្រោមមាន skin ហើយតម្លៃនេះគឺផ្ដល់ជូនពុកម៉ែបងប្អូនដែលជាតម្លៃ special ជូនហើយមានកាដូអនុស្សាវរីយ៍បន្ថែមជាមួយនឹងការថែមជូនមួយសេតហើយថែមជូនកាសឆ្នាំង skin ស្រោមមួយសេតបញ្ចុះតម្លៃបន្ថែមសម្រាប់ពុកម៉ែបងប្អូនដែលចង់បានតម្លៃនេះទៅជូនបងប្អូនរយៈពេល1ខែអញ្ជើញមកជួបដល់ហាងសង្ឃឹមណាពុកម៉ែបងប្អូននឹងទទួលបានតម្លៃពិសេសហើយផ្ដល់ជូនតែ450 470និង490ទេបាទពណ៌គ្រូនេះបងប្អូនអើយបាទខ្មៅនេះតែ450 470ទេបាទមានតាមប្រភេទ Evans ស្អាតស្ទើរល្អអន់ហើយនឹងការ៉េតស្អាតការ៉េតស្ទើរការ៉េតអន់បាទអញ្ចឹងត្រូវការសូមដាក់លេខទូរស័ព្ទនិងទីតាំងហើយកុំភ្លេចឲ្យជួយ Share វីដេអូនេះមួយដើម្បីទទួលបានវីដេអូថ្មីនិងទទួលបានតម្លៃល្អជួបគ្នានៅវីដេអូបន្តកុំភ្លេចឲ្យជួយ Share ដល់អ្នកគ្នា